ឧស្សាហកម្មសម្លីបំเปះនៅនៅក្នុងប្រទេសបង់ក្លាដែសដែលជាគូប្រជែងដ៏ធំមួយរបស់កម្ពុជាដែរនោះកំពុងតែស្វែងរកទីផ្សារថ្មីស្វែងរកទីផ្សារថ្មីនៅក្នុងតំបន់អាស៊ីរួមមានប្រទេសជប៉ុននិងប្រទេសកូរ៉េខាងត្បូងជាដើមដោយសំខឹមថានិងពង្រីកមូលដ្ឋានអាទិទេជនថ្មីថ្មីរបស់ខ្លួននៅក្នុងតំបន់មួយនេះការសម្លឹងចង់ផ្លាស់ប្តូរទីផ្សារផលិតផលកាត់ដេរនេះ for ឡើងក្រោយពីអតិផរណាបាននឹងកំពុងកើនឡើងនៅឯទីផ្សារចាស់ចាស់របស់ខ្លួនដូចជាទីផ្សារនៅអាមេរិកខាងជើងនិងនៅអឺរ៉ុបជាដើមនោះដែលបានរៀបរៀងឲ្យធ្វើឲ្យធ្លាក់ចុះការបញ្ជាតម្លៃជាลําดับផងដែរនេះតាមការចុះផ្សាយពីសារព័ត៌មានរបស់ជប៉ុននេះគេយ៉ាងម៉េចក្រុមការងារ Kembo Nomis និងលំអិតជូនលើព័ត៌មាននេះ រងចាក់អ្នកផលិតសម្លៀកបំពាក់នៅប្រទេសបង់ក្លាដេសបានរួមចំណែកប្រហែល1.5%នៃផលិតផលក្នុងស្រុកសរុបនិងចរានជាង80%នៃប្រាក់ចំណូលដែលបានមកពីការនាំចេញសរុបរបស់ប្រទេសអាស៊ីខាងត្បូងមួយនេះ។យ៉ាងណាមិញបច្ចុប្បន្នពួកគេកំពុងប្រឈមមុខនឹងដំណើរការបញ្ជាទិញខ្លះចោលខ្លះចោលក៏ដោយសារតែប្រទេសអ្នកបញ្ជាទិញសំខាន់ៗពីបង់ក្លាដេសរួមមានសហភាពអឺរ៉ុបនិងសរដ្ឋអាមេរិកកំពុងជួបការលំបាកផ្នែកសេដ្ឋកិច្ចអតិផរណាការឡើងដែលបង្កឡើងដោយសារสงក ريب រុស្ស៊ីនៅអ៊ុយក្រែន។ គំបញ្ជាក់ថា3/4នៃផលិតផលកាត់ដេររបស់បង់ក្លាដេសទាំងអស់គឺមានទីផ្សារធំនៅអាមេរិកនិងនៅអឺរ៉ុបប្រទេសចំនួន9រួមមានកាណាដាសហរដ្ឋអាមេរិកបេហ្សិកបារាំងអាល្លឺម៉ង់អ៊ីតាលីហូឡង់អេស្ប៉ាញនិងចក្រភពអង់គ្លេសជាទីផ្សារសំខាន់ជាងគេតំណាងឲ្យចរន្តជាង70%នៃការនាំចូលផលិតផលកាត់ដេរសម្រាប់ប្រទេសបង់ក្លាដេស ក្នុងនោះអតិថិជនសំខាន់ៗរួមមានហាងលក់សម្លៀកបំពាក់តនសម័យ H&M, Primark និង Zara គូផ្សំនឹងហាងលក់នៅស្រុកអាមេរិកមួយចំនួនទៀតដូចជា Walmart និង Target នេះបង្ហាញទៅតាមទិន្នន័យពីធនធានគីកណ្ដាលរបស់បង់ក្លាដេសលោកសាហ៊ីតឌូឡាអាស៊ីមអនុប្រធានសមាគមរោងចក្រកាត់ដេរបង់ក្លាដេសប្រាប់សារព័ត៌មាននេះគេថាបច្ចុប្បន្នរោងចក្រភាគច្រើនកំពុងទទួលបានការបញ្ជាតិញតិចជាងមុនប្រមាណ30%សម្រាប់រដូវរងា អនុប្រធានសមាគមរូបនេះបានបន្តថាដើម្បីទប់ទល់នឹងភាពអាប់អួរនៃសេដ្ឋកិច្ចនិងអស្ថិរភាពនយោបាយសកលបង់ក្លាដេសបានចាប់ផ្ដើមស្វែងរកទីផ្សារនាំចេញដែលនៅក្បែរតំបន់ជុំវិញក្នុងនោះគេបានសម្លឹងឃើញទីផ្សារប្រទេសជប៉ុននិងប្រទេសកូរ៉េខាងត្បូងគូជម្រាបថាស្ថានភាពសេដ្ឋកិច្ចនៅបង់ក្លាដេសឥឡូវនេះក៏មិនសូវជាល្អប្រមាណដែរការរក្សាបរិមាណនាំចេញឲ្យបានល្អមានសារៈសំខាន់ណាស់សម្រាប់ប្រទេសបង់ក្លាដេសដើម្បីបញ្ជះការទះចោលនៃទុនបំរុងបរទេស ជាស្ដេចដាយតុនបំរុងរូបិយប័ណ្ណបរទេសរបស់បង់ក្លាដែសបានឆ្លាក់ចុះពីចិត្ត46,000លានដុល្លារកាលពីឆ្នាំមុនមកនៅត្រឹមតែ40,000លានដុល្លារប៉ុណ្ណោះកិតត្រឹមចុងខែកក្កដានេះរដ្ឋាភិបាលទីក្រុងដាកាកាលពីពេលថ្មីៗនេះទើបបានស្នើសុំ IMF សម្រាប់ប្រាក់កម្ចីចំនួន4.5ពាន់លានដុល្លារអាមេរិកដើម្បីជួយសម្រាលហានិភ័យនៃអស្ថិរភាពសេដ្ឋកិច្ចក្រោយមឺនការលំបាកពីប្រទេសជិតខាងរបស់ខ្លួនដូចជាស្រីលង្កានិងប៉ាគីស្ថានជាដើម។ សូមបញ្ជាក់ថាប្រទេសបង់ក្លាដេសគឺជាប្រទេសនាំចេញសម្ភារបុងពាក់ធំជាងគេទី2របស់ពិភពលោកបន្ទាប់ពីប្រទេសចិនជាក់ស្តែងការនាំចេញសម្ភារបុងពាក់ដែលជាផលិតផលស្រេចបានការឡើងដល់ទៅជាង42ពាន់លានដុល្លារនៅក្នុងឆ្នាំ2021ធៀបទៅនឹង5ឆ្នាំមុនដែលការនាំចេញកាលនោះមានត្រឹមតែ30ពាន់លានដុល្លារប៉ុណ្ណោះ